សិក្ខាសាលាស្តីពីការផ្សព្វផ្សាយនិងការបញ្ចូលផលិតផលសក្តានុពលកម្ពុជាទៅកាន់ទីផ្សារអន្តរជាតិនិងការតាមបង្ហាញផលិតផលកម្ពុជាថ្ងៃទី25ខែកក្កដាឆ្នាំ2017ក្រសួងពាណិជ្ជកម្មសហការជាមួយនឹងមន្ទីរពាណិជ្ជកម្មខេត្តបានរៀបចំសិក្ខាសាលាស្តីពីការផ្សព្វផ្សាយនិងការបញ្ចូលផលិតផលសក្តានុពលកម្ពុជាទៅកាន់ទីផ្សារអន្តរជាតិនឹងការតាមបង្ហាញផលិតផលកម្ពុជាក្រោមអធិបតីភាពអាយ៉ដំកែវនិរិទ្ធអភិបាលរងនៃគណៈអភិបាលខេត្តកំពង់ចាមនិងលោកបណ្ឌិតសដារ៉ាអគ្គនាយករងនៃអគ្គនាយកដ្ឋានជំរុញពាណិជ្ជកម្មក្រសួងពាណិជ្ជកម្មព្រមទាំងដែលមានការអញ្ជើញចូលរួមពីអាជីវករផលិតករនិងនិស្សិតមកពីសាកលវិទ្យាល័យនានាក្នុងខេត្តកំពង់ចាមជាច្រើនអ្នកទៀតផងដែរអាយ៉ដំកែវនិរិទ្ធមានប្រសាសន៍ថាសេដ្ឋកិច្ចរបស់កម្ពុជាបាននឹងកំពុងមានការអភិវឌ្ឍទៅមុខជាមួយនឹងកំណើនប្រកបដោយចីរភាពក្នុងរង្វង់ប្រមាណជាង 7% ក្នុងមួយឆ្នាំទន្ទឹមនឹងនោះរាជរដ្ឋាភិបាលបានយកចិត្តទុកដាក់ជាខ្លាំងលើការអភិវឌ្ឍសហគ្រាសធុនតូចនិងមធ្យមដើម្បីផ្ដល់អត្ថប្រយោជន៍រួមមកលើឧត្តមភាពរបស់ប្រជាជនកម្ពុជាពីព្រោះថាសហគ្រាសធុនតូចនិងមធ្យមនេះគឺជាចលករដ៏ខ្លាំងក្លានិងជាកាតាលីករ8សំខាន់ក្នុងការលើកកម្ពស់សេដ្ឋកិច្ចជាតិអាយ៉ដំបញ្ជាក់បានថាកន្លងមកមន្ទីរពាណិជ្ជកម្មខេត្តបានរៀបចំតាំងបង្ហាញផ្សព្វផ្សាយផលិតផលខ្មែរដែលជាប្រធានបទមួយគួរឲ្យយកចិត្តទុកដាក់បំផុតពីព្រោះវាបានតម្រង់ទិសឆ្ពោះទៅរកការគាំទ្រនិងលើកកម្ពស់ផលិតផលក្នុងស្រុកក៏ដូចជាការលើកទឹកចិត្តដល់អ្នកផលិតឲ្យកាន់តែមានសមត្ថភាពនិងមានគុណភាពស្របតាមតម្រូវការទីផ្សារនិងបង្ហាញដល់អ្នកប្រើប្រាស់ទូទៅឲ្យបានស្គាល់ពីគុណភាពផលិតផលខ្មែរនិងកាត់បន្ថយនៅការនាំចូលទំនិញពីបរទេសក្នុងនោះដែរដើម្បីអាចនាំផលិតផលចេញទៅកាន់ទីផ្សារអន្តរជាតិបានតតែទំនិញរបស់យើងមានស្លាកសញ្ញាមានគុណភាពអនាម័យការវេចខ្ចប់និងស្តង់ដារស្របតាមប្រទេសដែលមានតម្រូវការនាំចូលលោកបណ្ឌិតសន្តារាគូបញ្ជាក់ថាសិក្ខាសាលានេះមានគោលបំណងដើម្បីស្វែងយល់ពីយុទ្ធសាស្ត្រជំរុញផលិតផលទៅកាន់ទីផ្សារអន្តរជាតិសវត្ថិភាពចំណីអាហារសមាគម GS1 ឬបាកូតកម្ពុជានៃសភាពាណិជ្ជកម្មកម្ពុជារចនាប័ទ្មការវេចខ្ចប់ទំនិញដាក់លក់ក្នុងទីផ្សារសក្តានុពលលើទីផ្សារចិននិងនីតិវិធីនៃការបញ្ជូនផលិតផលកម្ពុជាទៅកាន់មជ្ឈមណ្ឌលពាណិជ្ជកម្មកម្ពុជាក្រៅប្រទេសចំនួន5ទីតាំងរួមមានទីក្រុងប៉េកាំងទីក្រុងខ្វាងចូវខេត្តខ្វាងតុងទីក្រុងហៃនីងខេត្តស៊ីជៀងនិងទីក្រុងស៊ីអានខេត្តអានស៊ីទីក្រុងម៉ាកាវនិងបណ្ដាប្រទេសវៀតណាមថៃដែលនឹងបង្កើតនាពេលខាងមុខនេះអញ្ចឹងទេនេះគឺជាឱកាសសម្រាប់កម្ពុជាក្នុងការនាំចេញផលិតផលទាំង10មុខទៅកាន់ទីផ្សារចិននិងទីផ្សារអន្តរជាតិបានដូចជាសូត្រផលនេសាទសមុទ្រអង្ករសណ្ដែកសៀងពោតគ្រាប់ស្វាយចន្ទីកៅស៊ូដំឡូងមីម្រេចសំលៀកបំពាក់និងផលិតផលកម្ពុជាផ្សេងៗទៀតដូច្នេះតាមរយៈសិក្ខាសាលានេះនឹងបានផ្ដល់ព័ត៌មានបឋមព្រមទាំងគំនិតថ្មីៗថែមទៀតទៅដល់សិក្ខាកាមទាំងអស់អាចយកទៅធ្វើការពិចារណានិងស្វែងយល់បន្ថែមសម្រាប់ការងារធុរកិច្ចជាពិសេសយកចំណេះដឹងទាំងនេះទៅប្រើប្រាស់តាមតម្រូវការជាក់ស្ដែងរបស់ខ្លួន។